ឲ្យលើកយកឲ្យជាសុខដល់ក្នុងព្រះនិព្វានថ្ងៃកម្មខាងនេះគឺសម្ដៅយកបុគ្គលដែលជាពុទ្ធភិចរិតទេម្នាក់ដល់ចរិតដតីទេគឺជនណាដែលជាអ្នកមានប្រាជ្ញាច្រើនពួកគេហៅថាពួកពុទ្ធភិមានប្រាជ្ញាច្រើនណាស់ឲ្យឈ្មោះថាជាពុទ្ធភិចរិតហើយឆ្ងល់ច្រើនចាំចេះចាំដឹងច្រើនស្ដាប់ច្រើនពិចារណារកដើមហេតុច្រើនសត្វតែពុទ្ធនីចរិតហើយបុគ្គលដីមិនគួរចម្រើនទេបានណាពួកនឹងនឹងឯងគឺយកពុទ្ធនីចរិតហ្នឹងយកមកឲ្យចម្រើននៅឧបាឧបៈសារានុសតិហ្នឹងវាដូចជាឆ្នាំអញ្ចឹងណាបើដៅទោះតែពីរកឆ្នាំតិចទៀតរោបានវាជាអាណត្តិសត្វដែលជាឆ្នាំសម្រាប់ជាបាររោអញ្ចឹងការដែលយើងរលឹកដល់ព្រះនិព្វាននេះតើយើងរលឹកយ៉ាងម៉េចបើយើងមិនដែលស្គាល់ព្រះនិព្វានម្ដងផងគឺយើងរលឹកទៅតាមគុណដោយសុខតបសេនៈដោយអំណាចនៃការស្ដាប់នឹងតរមិនឃើញទៅក្នុងខ្លួនយើងនេះទេខាង5យើងចាប់ពីចុងសក់រហូតដល់បាតជើងហ្នឹងមិនមែនលៀនមានឡើងទេអញ្ចឹងហ្នឹងឯណាអញ្ចឹងទេអាចណាស់ដោយសារចម្រើនដោយការស្ដាប់ដោយការយល់ដោយការចូលចិត្តបុគ្គលមិនដល់នឹងមានតែយកនឹងមានមកជាអារម្មណ៍អាស្រ័យនឹងសុខតៈគឺអាស្រ័យនឹងការស្ដាប់អាស្រ័យនឹងការស្ដាប់សិក្សាអញ្ចឹងបុគ្គលដែលត្រូវចម្រើននៅបាត់ឧបាសនានោះទេគឺត្រូវកិច្ចចេញអំពីពួកហើយចូលទៅពួនសង្ឃក្នុងទីស្ងាត់ហើយធ្វើកម្មដ្ឋានអញ្ចឹងគ្រប់កម្មដ្ឋានណាការដើរនិយាយអំពីរឿងកម្មដ្ឋានហើយគឺប្រកាសចេញចាក់ពួកអញ្ចឹងមកនឹងចំណាំអញ្ចឹងមកអ្នកធ្វើដល់កម្មដ្ឋានតែឯងត្រូវចិញ្ចាពួកកណៃហើយក៏ពួនសង្កំម្នាក់ឯងអញ្ចឹងសតិកម្មថាសតិប្រខានផ្លូវតាមម្នាក់ឯងអញ្ចឹងមកបានធ្វើការកើតណាព្រោះផ្លូវចិត្តហើយក៏ធ្វើការពិចារណាទៅតាមគុណដូចជាព្រះពុទ្ធដីកាលោកបានសម្ដែងហើយមាននៅក្នុងកម្ពីវិសុទ្ធិមគ្គទី2លោកបានសម្ដែងថាជាវតាគិកវេពំនាសង្កតាវាអសង្កតាវាវិរិយកោតេសាពំនាណអខមៈហាយតិយតិតេបច្ចៈ
នឹងអ្នកតេឡូបេបាសៈវិន័យោវិរិយកោនិតនិរោធោនិព្វានៈបានសេចក្តីថាណាត់ពុទ្ធដៃកាមនីពិភពទាំងឡាយពុទ្ធដៃកាព្រះមនីពិភពទាំងឡាយហោទាំងឡាយគ្រប់ជាសង្ឃតៈគោឬក៏អសង្ឃតៈគោវិរិយៈគោគឺព្រះពៀននេះឯងដែលបថាគុតហៅថាជាធម្មជាតិដល់កំពូលជាធម៌ទាំងឡាយនោះវិរិយៈគោគឺព្រះពៀនណាជាធម៌ធម្មជាតិជាគ្រឿងញោមញីនៅសេចក្តីស្រវណ្ណជាគ្រឿងកម្ចាត់បងនៅសេចក្តីទឹកស្រីឃ្លានជាគ្រឿងគោះរំលែងចោលនៅសេចក្តីអាឡោះអាឡ័យជាគ្រឿងផ្ដាច់បងនៅវត្តៈវត្តៈធរជាគ្រឿងវលវរៈជាគ្រឿងអត់ទៅនៅតាមហាជាគ្រឿងវាចាក់នៅតាមហាជាគ្រឿងវាចាក់នៅតាមហាជាគ្រឿងរលត់នៅបណ្ដាហើយមានបណ្ដាមិនមានព្រៃគឺតាមហាអញ្ចឹងធម៌នេះលោកហើយយើងពិចារណានឹងធម៌ហ្នឹងអញ្ចឹងវិបាកជ្រៅក៏តែមានអ្នកមានបញ្ញាការដែរពាក្យថាធម៌នេះគឺសំដៅយកជីវៈគឺសភាវៈគឺធម្មជាតិមានជាធម្មតាសង្កតៈធម៌ហ្នឹងអសង្កតៈធម៌សង្កតៈធម៌គឺធម៌ដែលកើតអំពីបច្ច័យដូចជាខាង5អញ្ចឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណខាង5អាយតនៈ12ជា18អន្ទ្រី22ដើមបែបសពតែកើតអំពីបច្ច័យទាំងអស់ហៅថាសង្កតៈធម៌សង្កតៈធម៌ដែលបច្ច័យតែឯងមិនបានគឺសត្វតែពួកធម៌របស់នឹងជាពួកធម៌ក្រុមរបស់ព្រះនិព្វានគុណធម៌ព្រះនិព្វាននេះមួយគឺ20 30គុណជា20ទៅ30គុណបកបដៃច្រើនណាស់តែសត្វតែជាអសង្កតៈធម៌ប៉ុន្តែដើមហើយក្នុងក្រុមជំនុំធម៌ទាំងអស់ហ្នឹងណាព្រះលោកសរសើរតែធម៌មួយទេគឺវិរិយៈធម៌វិរិយៈធម៌នឹងប្រសើរជាងគេទាំងអស់នៅក្នុងលោកព្រោះវិរិយៈធម៌នេះគឺសំដៅយកព្រះនិព្វាននេះឯងមានណាមួយទេតែប្រសើរជាងគេមិនបានទៅថាប្រសើរព្រោះព្រះនិព្វាននឹងគឺអត់មានខាង5អរហតផលมันមានខាង5ទេมันមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណទេបើវិរិយៈធម៌ក៏ព្រះនិព្វាននឹងគឺអត់ខាង5ទៅទៀតมันមានខាង5ទេអត់មានជ្រាបជាទីនឹងអ្នកណាអត់មានសោះ
លាឡំបើទុកទុកអំវាមិនមានឯងទាំងអំឯណោះបានប្រសើរជាងគេស្រេចជាងគេទាំងអស់ព្រោះព្រោះអ្នកអ្នកបព្វតតែណោវិរិយៈធម៌គឺព្រះរាជជាគ្រឿងញាត់ញីនៅវិរិយៈនៅសេចក្តីស្រវឹងបច្ចមៈពុរិសោអត្តិកោញាត់ញីនៅសេចក្តីស្រវឹងក្នុងស្ត្រីក្នុងបុរសគឺសេចក្តីស្រវឹងខ្លាំងណាស់ដើរប្រព្រឹត្តដល់វិលវល់ជាពាក់ទៅពេញសេចក្តីនិងគុណក្នុងលោកហ្នឹងសុទ្ធតែមានសេចក្តីទុកទាំងអស់ហើយព័ត៌ហ្នឹងមានអ្នកមានអ្នកណាកាលណាបើវារលត់ទៅព្រោះអាស្រ័យនៅព្រះទធិធនេះអញ្ចឹងបើគណៈចិត្តណាដែលមានព្រះទធិធកើតឡើងហើយកើតឡើងហើយម្ល៉េះហ្នឹងក៏មានអ្នកហ្នឹងក៏វារលត់ទៅលែងលែងកើតបាបិបាស័កវិតាយោបិបាស័កគឺសំដៅយកយកសេចក្តីស្រីព្រានក្នុងការមកគុណណាដល់យើងមានបែអញ្ចឹងយើងព្រានយើងឆ្ងាញ់យ៉ាងណាចេះតែនឹកតរត់បញ្ចកាមគុណដែលយើងនឹកព្រានក៏យ៉ាងនោះរូបសម្លេងក្លិនរូបសម្ផស្សវិព្រានអញ្ចឹងគឺសេចក្តីស្រីព្រាននេះវាលត់នៅក្នុងព្រះនិព្វានណោះគឺព្រះនិព្វានជាគ្រឿងកំចាត់ចោលនៅសក្តិស្រីព្រានក្នុងដែរអញ្ចឹងគាត់ទៅដល់និព្វានបានលែងព្រានណាគាត់ទៅមានព្រះនិព្វានជាអារម្មណ៍មាននិព្វានជាអារម្មណ៍ការបង្កប់ការណាគុលនោះឯងកំចាត់បងនៅសេចក្តីព្រានសេចក្តីព្រានបានពុកក្នុងកណ្ដាលនោះអាឡ័យយកសមុខាតោសេចក្តីអាឡ័យអាឡោះអាឡ័យពេលនេះហើយអាឡ័យកូនអាឡ័យដៃអាឡ័យប្រពន្ធអាឡ័យចៅអាឡ័យទ្រព្យអាឡ័យញាតិអាឡ័យមិត្តនោះវាថាអាឡ័យណាវារលើងក្នុងព្រះនិព្វានការបាននិព្វានការឡើងហើយក៏សេចក្តីអាឡ័យនោះក៏វាអត់ទៅវាអត់ទៅអត់ទៅអត់មានសល់គឺថាវារលើងអត់ទៅសេចក្តីអាឡ័យនោះអាស្រ័យនៅព្រះនិព្វានក៏រលើងបាត់ទៅមួយទៀតវត្តដប់បច្ចិតោព្រះនិព្វានជាគ្រឿងកាត់ផ្ដាច់នៅវត្តដាក់មាន3មានកម្មវត្តដាក់កិលេសវត្តដាក់វិបាកវត្តដាក់វត្តដាក់ហ្នឹងសុទ្ធតែជាធម៌វិលវត្តដាក់ហ្នឹងគឺជាធម៌វិលកម្មៈសង្ខារនិងកម្មឃើញទេអរជាតិជាអ្នកតតែកកម្មក៏ប្រែថាអំពើដែលជា
រឿងញ៉ាំសត្វអោការតែកិលេសវតៈអវិជ្ជាសេចក្តីល្ងង់តណ្ហាសេចក្តីបាក់ស្រុតបាក់ឆ្នាក្នុងអារម្មណ៍ឧបាទានសេចក្តីប្រកាន់3កិលេសវតៈកម្មវតៈ2សង្ខារគឺកម្មបាក់វតៈឧបាទកៈហុកនេះហុកតែចូលទៅកើតវិញ្ញាណនាមនិងរូបអាយតនៈអាសាវេទនាជាតិចរិយានិងអរណៈទាំង8នោះជាវិបាកការដែលកើតហើយសេចក្តីកើតអសាកម្មតកម្មកើតឡើងហើយជាបច្ច័យឲ្យកើតអង្គកំណើតជាបច្ច័យឲ្យកើតកំណើតវល់ទៅវល់មកនៅតែការចាក់ឈឺស្លាប់ការចាក់ឈឺស្លាប់ការចាក់ឈឺស្លាប់ដល់យ៉ាងគេលេចហើយកម្មវាតាក់តែងអាជាណឹងជារៀងជាធីកអ្នករណេះវល់ទៅវល់មកហុក3ហុក3វត្តៈនេះដែលជាដែលវាដាច់ទៅដោយសារអីគឺអាស្រ័យនឹងព្រះនិព្វានដល់ទាល់តែដល់ព្រះនិព្វានបានផុតបើមិនទាល់ដល់និព្វានទេនៅតែចាស់នៅតែកើតចាស់នៅតែឈឺនៅតែស្លាប់ចាស់ដល់និព្វានលែងតណ្ហាកាយោតណ្ហាកាយោតែក្តីប្រាថ្នាព្រះនិព្វានជាគ្រឿងអត្តោនៃតណ្ហាតណ្ហាសេចក្តីប្រាថ្នាសេចក្តីតក់ស្រុកក្នុងអារម្មណ៍តែវាអត់ទៅព្រោះអាស្រ័យនឹងព្រះនិព្វានអាស្រ័យនឹងព្រះនិព្វានអញ្ចឹងតណ្ហាហ្នឹងក៏លុបតណ្ហាហ្នឹងក៏លុបពេលដែលព្រះនិព្វានមានអត់និព្វានកើតឡើងក្នុងខណៈណាតណ្ហានៅក្នុងខណៈនោះมันកើតឡើងវិញវិរិយកោនិរោធោវិរិយកោនោះគឺថាប្រាជ្ញារិទ្ធិតម្រេកត្រេកតអាននេះតែវាគ្លៀតទៅវាបាត់ទៅវាប្រាជ្ញាទៅព្រោះអាស្រ័យនឹងនិព្វាននិព្វានណាព្រះនិព្វានឈ្មោះថាវិរិយកោព្រោះអាត្មាបានសម្ដែងក្នុងឱកាសនេះប្រសិនបើថាចាប់តែប៉ុណ្ណេះสาธุสาธุนายเอ๋ยสันสนายท่านสดับทองเอ๋ยนำคันThank you.
លៀកលៀនបានឃ្លៀនញៀនសន្តានខាងស្ដីអើយខាងស្ដាប់មើលតាយណាស់ណាសុខអនុរទៅនេះ